មកមើលពីរបៀបនៃការកាត់និងការដេរម៉ូដកអាវមួយនេះទាំងអស់គ្នាដែលជាដំបូងយើងធ្វើការវាស់ប្រវែងកអាវរបស់យើងតើទាំងកមុខនិងកក្រោយមានប្រវែងប៉ុន្មានចា៎បន្ទាប់ពីយើងវាស់ឃើញហើយយើងយកប្រវែងកអាវដែលយើងបានវាស់នោះយកទៅកាត់នៅលើសម្លៃសម្រាប់អ៊ុតកអាវអធិស្ឋានផងបងប្អូនកន្លែងនេះខ្ញុំបានបង្ហាញពីរបៀបនៃការគូសសិលឹកកអាវដោយសារសិលឹកកអាវនេះខ្ញុំដូចធ្លាប់បានបង្ហាញពីមុនរួចម្ដងហើយអញ្ចឹងកន្លែងនេះគឺកាត់យកតែម្ដងគឺខ្ញុំធ្វើការវាស់ជាក់ស្ដែងរវាងតួកអាវនិងសិលឹកកអាវតើវាមានប្រវែងត្រូវគ្នាឬក៏គឺក៏អត់អញ្ចឹងយើងសេរីសរងពុំរបស់យើងទៅតាមនឹងទៅរួចហើយយើងយកពុំរបស់យើងមកកាត់នៅលើសម្លៃតែម្ដងនៅពេលដែលយើងធ្វើការយកពុំមកដាក់លើសម្លៃកាត់គឺយើងត្រូវបត់សម្លៃនោះជាពីរបន្ទាប់មកយើងយកពុំរបស់យើងដាក់ពីលើបែបនេះមកបន្ទាប់មកយើងធ្វើការខ្ទាស់សិលឹកករបស់យើងរវាងពុំហើយនិងសម្លៃឲ្យជាប់ជាមុនសិនមុននឹងយើងធ្វើការកាត់ចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនហើយបើបងប្អូនណាត្រូវការកាត់ពុម្ពអាចតាក់ទងមកកាន់នាងខ្ញុំបានតាមរយៈ chat Facebook ក៏បានតាម Telegram ក៏បានតាម TikTok ក៏បានបងប្អូនណានិងមាន YouTube មួយទៀតសម្រាប់បងប្អូនដែលត្រូវការឲ្យនាងខ្ញុំជួយផ្សព្វផ្សាយអំពីផលិតផលរបស់ខ្លួនក៏អាចតាក់ទងមកកាន់នាងខ្ញុំបានផងដែរចាបន្ទាប់ពីយើងធ្វើការកាត់សិលឹកករបស់យើងរួចហើយយើងធ្វើការច្រឹបចំណុចកណ្ដាលវាចាប់តមកយើងធ្វើការដកពុំយើងចេញហើយយើងយកសិលឹកកនឹងយកទៅអ៊ុតនៅលើកណាត់ដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីម៉ូដសម្លៀកបំពាក់បុរសម៉ូដសម្លៀកបំពាក់នារីក្មេងប្រុសក្មេងស្រីសូមបងប្អូនចូលទៅចុច follow ចុច share page របស់នាងខ្ញុំម្នាក់មួយដែលមានឈ្មោះថារៀលម៉ានីចាបន្ទាប់ពីយើងធ្វើការអ៊ុតរួចរាល់ហើយយើងធ្វើការកាត់ចាដល់យើងទុកធ្នេមកលេខជុំវិញបងប្អូនណាចានាងខ្ញុំក៏មាន channel YouTube មួយដែរដែលមានឈ្មោះថារៀលម៉ានីដូចគ្នាសូមបងប្អូនចូលទៅចុច subscribe ចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីតិចនៃការកាត់តិចនៃការដេរនិងម៉ូដសម្លៀកបំពាក់ប្លែកថ្មីជារៀងរាល់ថ្ងៃមានទាំងម៉ូដបុរសម៉ូដនារីម៉ូដក្មេងប្រុសក្មេងស្រីនិងមានការបង្ហាញជូនពីការប៉ាក់ឌិនផងដែរចាឆ្លៀតក្នុងឱកាសនេះផងដែរនាងខ្ញុំក៏សូមជូនជាដំណឹងទៅដល់បងប្អូនដែលមានលក់ផលិតផលដែលធ្វើឡើងដោយស្នាដៃកូនខ្មែរពិត 100% បងប្អូនអាចទំនាក់ទំនងមកកាន់នាងខ្ញុំបាននាងខ្ញុំនឹងធ្វើការជួយផ្សព្វផ្សាយដែលឥតគិតថ្លៃបងប្អូនណាដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមបងប្អូនជួយចូលទៅចុច Subscribe Channel YouTube ចុច Follow Page Facebook និងចុច Follow TikTok របស់នាងខ្ញុំម្នាក់មួយផងចាដែលមានឈ្មោះថារៀលម៉ានីបន្ទាប់ពីយើងធ្វើការកាត់រួចហើយយើងធ្វើការយកវាមកដេរចាដោយសិលឹកកអានេះគឺនាងខ្ញុំដេរគុណខ្ចប់ខាងជាសិលឹកកបងប្អូនចាអត់ដេរប្រឡត់ទេគឺដេរខ្ចប់អញ្ចឹងយើងធ្វើការកាត់កណាត់គុណប្រហែលជា3សង់ទីម៉ែត្រណាហើយយើងយកវាមកដេរមួយជើងទាបែបនេះបន្ទាប់ពីយើងធ្វើការដេរមួយជើងទារួចហើយយើងធ្វើការដកម្ជុលខ្ទាស់យើងចេញបន្ទាប់មកយើងធ្វើការខ្ចប់មុខកន្លែងដែលយើងត្រូវគុណមូលហ្នឹងបងប្អូនណាចាយើងខ្ចប់មុខហើយយើងធ្វើការដានដៃជាមុនសិនចាសម្រាប់បងប្អូនដែលខ្លះគាត់ស្ទាត់ជំនាញគាត់អត់ចាំបាច់ដានដៃក៏បានដែរគឺគាត់បត់មុខដេរយកតែម្ដងតែសម្រាប់ខ្ញុំគឺកន្លែងនេះគឺសិលឹកកវាមានទម្រង់កោងអញ្ចឹងខ្លាចយើងអត់ដានទៅវាដេរទៅវាអត់ចេញធ្នេអត់សូវស្អាតអញ្ចឹងចាអញ្ចឹងខ្ញុំធ្វើការដានដៃតែម្ដងឬយើងមានវិធីសាស្ត្រមួយទៀតគឺយើងអត់ដានដៃក៏បានដែរគឺយើងដេរបដាគឺអ៊ុតបដាបងប្អូនគឺយើងដេរមួយជើងទានឹងហើយយើងយកទៅអ៊ុតវាបត់មុខទៅហើយយើងធ្វើការដេរតែម្ដងក៏បានដែរបងប្អូនណាតាមតែចិត្តបងប្អូនគិតថាវិធីមួយណាស្រួលជាងសម្រាប់បងប្អូនជ្រើសរើសយកវិធីមួយនឹងទៅសម្រាប់ខ្ញុំជាងការទៅគឺខ្ញុំធ្វើការដានដៃហើយពេលខ្លះក៏ធ្វើការអ៊ុតដេរយកតែម្ដងតាមកលៈទេសៈជាក់ស្ដែងកន្លែងដានដៃនេះខ្ញុំធ្វើការ speed វាឲ្យលឿន
បន្តិចដល់ខ្លៃលោបងប្អូនធុញក្នុងការមើលហើយម្យ៉ាងទៀតវាក៏អត់មានអីសំខាន់ដែរគ្រាន់តែការដានដៃអ្នកណាក៏ចេះធ្វើដែរបងប្អូនណាចាអញ្ចឹងខ្ញុំសូម speed វាឲ្យលឿនបន្ទាប់ពីយើងធ្វើការដានដៃរួចហើយយើងមកពិនិត្យមើលធ្នេរបស់យើងចាធ្នេរបស់យើងគឺត្រូវច្បិតឲ្យអស់បែបហ្នឹងអត់មានឲ្យសល់ទេបន្ទាប់មកយើងធ្វើការដេកច្បិចមួយជើងទាឲ្យស្មើកុំឲ្យធ្លាក់ហើយក៏កុំឲ្យឡើងទួលបងប្អូនណាកន្លែងហ្នឹងគឺយើងត្រូវតែច្បាស់លាស់កាលណាយើងដេកធ្នេអត់ស្អាតគឺមើលមកគឺអត់ស្អាតទេបងប្អូនជាពិសេសវាជាស្លឹកកផងចាអញ្ចឹងយើងត្រូវតែច្បាស់លាស់កន្លែងហ្នឹងឥឡូវនេះនាងខ្ញុំធ្វើការដេកច្បិចរួចហើយឥឡូវយើងមកពិនិត្យមើលធ្នេខាងលើនិងខាងក្រោមត្រូវតែស្អាតដូចគ្នាបងប្អូនណាបន្ទាប់ពីយើងធ្វើការដេកស្លឹកករបស់យើងរួចរាល់ហើយយើងយកមកភ្ជាប់នៅលើតួអាវរបស់យើងមកយើងយកមកចូលបារាំងយើងខ្ទាស់ពីកមុខរហូតទៅដល់កក្រោយបងប្អូនណាដើម្បីងាយស្រួលក្នុងការដេកទី1ទី2កុំឲ្យវាយាសាច់យឺតសាច់បងប្អូនកាលយើងដេកអត់ខ្ទាស់គឺវាអាចនឹងយាសាច់លើសាច់ក្រោមរត់អត់ស្មើគ្នាអញ្ចឹងណាចាអញ្ចឹងយើងត្រូវការខ្ទាស់វាឲ្យស្អាតហើយសម្រាប់ទាំងខាងក្រៅខ្ញុំធ្វើការគូសក្រិតបែបហ្នឹងដើម្បីនៅពេលដែលយើងដាក់ទៅគឺស្លឹកករបស់យើងស្មើគ្នាមិនឡើងលើចុះក្រោមចាឥឡូវនេះរួចរាល់ហើយយើងធ្វើការខ្ទាស់រួចរាល់ហើយយើងពិនិត្យមើលតើវាស្មើគ្នាហើយឬនៅតោះមកយើងមកធ្វើការខ្ទាស់ម្ខាងទៀតចាគឺយើងខ្ទាស់ពីមុខទៅក្រោយដូចគ្នាបងប្អូនយើងដាក់កន្លែងខាងមុខនេះគឺយើងត្រូវដាក់កងគ្នាបងប្អូនណាយើងត្រូវកងគ្នាចំនួន1លេខកាលណាយើងអត់កងគ្នាពេលដែលយើងដេរប្រឡាត់ទៅវាទៅជាចំហមុខបងប្អូនអញ្ចឹងយើងដាក់កងគ្នាហើយសម្រាប់ខាងក្រៅគឺយើងដាក់ត្រឹមគំនូសដែលយើងបានគូសក្រិតអំបញ្ញមិញហ្នឹងចាឥឡូវនេះស្លឹកករបស់យើងកំពុងតែខ្ទាស់ចាម្ខាងទៀតនេះគឺជិតរួចរាល់ហើយបងប្អូនចាគឺរួចរាល់ហើយគឺមានតែប៉ុណ្្នឹងទេបន្ទាប់មកយើងធ្វើការដេរតែម្ដងយើងមកមើលផ្ទាំងខាងមុខរបស់យើងគឺកងគ្នាបែបហ្នឹងបងប្អូនណាបន្ទាប់ពីយើងធ្វើការខ្ទាស់រួចរាល់ហើយយើងយកមកដេរនៅលើម៉ាស៊ីនយើងតែម្ដងចាសម្រាប់ខ្ញុំគឺខ្ញុំដេរពីផ្ទាំងមុខទៅក្រោយបងប្អូនចាដោយសារបើសិនដេរពីម្ខាងទៅម្ខាងសាច់កណាត់នឹងវារៀងរត់អត់ស្មើគ្នាបងប្អូនអញ្ចឹងទៅខ្ញុំធ្វើការដេរចំណុចកណ្ដាលមកគៀនវិញចានិយាយរួមស៊ីសងលើតិចនិចបងប្អូនរៀងខ្លួននេះបងប្អូនដេរមិនស្អាតក៏ដេរជាងទៅកណាត់ខ្លះក៏វាអត់សូវយឺតសូវយាក៏យើងអាចដេរពីគោលកក្រោយមកគោលកក្រោយវិញក៏បានដែរហើយសម្រាប់កណាត់ដែលពិបាកដេររៀងយឺតយាលើយាក្រោមអញ្ចឹងយើងចាប់ដេរពាក់កណ្ដាលទៅគៀនក៏បានដែរចាអាស្រ័យលើបច្ចេកទេសបងប្អូនរៀងខ្លួនដេរយ៉ាងម៉េចស្អាតយ៉ាងម៉េចស្រួលគឺយើងធ្វើអញ្ចឹងទៅចាដើម្បីទទួលបាននៅវីដេអូថ្មីជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីតិចនិចនៃការដេរតិចនិចនៃការកាត់និងការច្នៃប្រឌិតម៉ូដថ្មីមិនថាម៉ូដបរោះឬក៏ម៉ូដស្ត្រីក្មេងចាស់ប្រុសស្រីក្មេងប្រុសក្មេងស្រីជាដើមចូលបងប្អូនចូលទៅចុច follow ចុច share page របស់នាងខ្ញុំម្នាក់មួយដែលមានឈ្មោះថាបន្ទាប់ពីខ្ញុំដេរបានពាក់កណ្ដាលរង្វង់កហើយខ្ញុំក៏មកដេរពាក់កណ្ដាលរង្វង់កម្ខាងទៀតចាខ្ញុំធ្វើបែបនេះដោយសារកណាត់នឹងវាដេរទៅវារៀងរត់លើរត់ក្រោមបងប្អូនវាអត់ស្មើគ្នាអញ្ចឹងត្រូវតែដេរម្ដងមួយកណាត់ឥឡូវនេះការភ្ជាប់ស្លឹកករបស់យើងបានរួចរាល់ហើយយើងចាប់ផ្ដើមធ្វើការដេរគុណត្រឡប់តែម្ដងដោយសារនេះគឺជាប្រភេទអាវហូលផាមួងអញ្ចឹងខ្ញុំអត់ដេរគុណមូលស្លឹកកខាងក្នុងនឹងទេគឺខ្ញុំដេរគុណត្រឡប់ជាមួយនឹងតំណប់ខាងក្នុងតែម្ដងចាហើយនេះគឺជាតំណប់ខាងក្នុងរបស់យើងគឺយើងយកមកខ្ទាស់វាបែបហ្នឹងមកចាចំណុចកណ្ដាលខ្ទាស់ភ្ជាប់ជាមួយនឹងចំណុចកណ្ដាលនេះគឺជាចំណុចកណ្ដាលនៃផ្ទាំងមុខគឺកផ្ទាំងមុខក៏អាផ្ទាំងមុខចាគឺយើងខ្ទាស់វាបែបហ្នឹងមកខ្ទាស់វាពីមុខទៅក្រោយបងប្អូនណាចាដល់ចំណុចកណ្ដាលរបស់យើងគឺនៅខាងមុខហើយកអាមួយនេះគឺជាប្រភេទកស្រួចមានស្លឹកចាអញ្ចឹងយើងខ្ទាស់ពីចំណុចស្រួចហ្នឹងមកក្រោយវិញចាហើយដែលនៅខាងលើនេះគឺជាតំណប់ខាងក្នុងឯណាបងប្អូនមិនមែនតួខ្លួនខាងក្រៅទេគឺតំណប់ខាងក្នុង
យើងដេប្រឡត់ជាមួយនឹងតួខ្លួនខាងក្រៅហើយខាងក្រោយនេះគឺខ្ញុំអ៊ុតសំឡីហើយខាងមុខនេះគឺអត់អ៊ុតសំឡីទេគឺយើងដេកាត់ដេយកតែម្ដងចាតែសារវាជាប្រភេទអាវមានសិលកអញ្ចឹងខាងមុខមិនចាំបាច់អ៊ុតសំឡីទេតែខាងក្រៅខ្ញុំអ៊ុតដោយសារឲ្យវាមើលទៅឃើញរឹងស្អាតជាងខាងមុខអញ្ចឹងណាយើងខ្ទាស់វាជុំវិញកបែបនេះរហូតទៅដល់ផ្ទាំងក្រោយវិញចាគឺយើងខ្ទាស់បែបហ្នឹងកន្លែងនេះខ្ញុំដេប្រឡត់ពីមុខដល់ក្រោយតែម្ដងចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនបន្ទាប់ពីយើងធ្វើការខ្ទាស់តំណក់ខាងក្នុងនិងទូខ្លួនរួចហើយយើងធ្វើការដេរវាជន់មួយជើងទីទៀតចាសរុបទៅខោអាវនេះគឺយើងត្រូវដេរពីរជើងទីហើយបងប្អូនណាចាគឺដេរនៅលើគ្នាត្រាគឺយើងដេរយកមួយជើងទីតែម្ដងចាដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីតិចនៃការដេរតិចនៃការកាត់និងការច្នៃប្រឌិតម៉ូដថ្មីមិនថាម៉ូដបរោះឬក៏ម៉ូដស្ត្រីក្មេងចាស់ប្រុសស្រីក្មេងប្រុសក្មេងស្រីជាដើមចូលបងប្អូនចូលទៅចុច follow ចុច share page របស់នាងខ្ញុំម្នាក់មួយដែលមានឈ្មោះថា Real Money ចាឥឡូវនេះការដេររបស់យើងគឺជិតរួចរាល់ហើយបងប្អូនចាគឺយើងដេរសកត់មុខវាអញ្ចឹងមកបន្ទាប់មកយើងធ្វើការដូរជើងទាបយើងដាក់ជើងទាបប្រកបវិញបងប្អូនណាដើម្បីយើងដេរកន្លែងទាំងខាងក្រោយជាមួយនឹងភ្ជាប់ជាមួយនឹងរូតរបស់យើងចាអញ្ចឹងយើងធ្វើការដូរជើងទាដើម្បីដាក់ជើងទាបង្កប់ទើបដេរទៅវាឃើញជិតល្អហើយស្អាតបងប្អូនចាបន្ទាប់ពីយើងដូរជើងទីហើយយើងក៏ធ្វើការដេរវាមកឆូតមកឲ្យផុតកណាត់ដែលអ៊ុតគុណនឹងបងប្អូនចាតែប៉ុណ្្នឹងមករួចរាល់ហើយយើងក៏ធ្វើការកាត់តម្រឹមរូតនឹងឲ្យស្មើចាដើម្បីកុំឲ្យវាកទួលឬក៏ប៉ោងអញ្ចឹងណាតបមកយើងមកមើលកន្លែងដែលយើងដេរភ្ជាប់មិញយើងប្រឡត់វាមើលខាងត្រូវមើលតើវាស្អាតហើយឬនៅទាំងខាងខុសនិងខាងត្រូវចាវាមានសល់សាច់ឬក៏អត់អីចឹងណាចាយើងមើលចំណុចកាច់ជ្រុងជាមួយរូតជាមួយនឹងសិលកបើវានៅសល់សាច់យើងដេរវាចូលមួយសាទៀតនេះយើងចាប់ផ្ដើមដេរមកខាងទៀតបងប្អូនណាចាដល់មើលទៅវាអត់សល់ទេគឺយើងស្មើស្អាតហើយយើងធ្វើការដេរមកខាងទៀតហើយយើងធ្វើការកាត់រូតតម្រឹមរូតនោះចោលតមកយើងធ្វើការប្រឡត់វាបន្ទាប់ពីយើងធ្វើការដេរភ្ជាប់ទំនាប់ខាងក្នុងនឹងតួអាវរួចហើយយើងធ្វើការច្រឹបករបស់យើងជុំវិញមកចាគឺយើងច្រឹបវាតិចជុំវិញករបស់យើងការពារកុំឲ្យវាខ្ទងពេលដែលយើងប្រឡត់ចេញមកចាសម្រាប់បងប្អូនដែលត្រូវការកាត់ពុម្ពឬក៏ទិញពុម្ពបងប្អូនអាចទាក់ទងមកតាមខ្ញុំតាមរយៈFacebook ក៏បាន Telegram ក៏បាន TikTok ក៏បាន YouTube ក៏បានបងប្អូនណាបន្ទាប់ពីយើងធ្វើការច្រឹបជុំវិញករួចហើយយើងក៏ធ្វើការប្រឡត់វាមកហើយយើងធ្វើការដេរច្បិចមួយជើងទៀតបងប្អូនចាគឺយើងដេរច្បិចខាងក្នុងបងប្អូនណាចាដេរច្បិចជុំវិញកខាងក្នុងមួយជើងទៀតចាតម្រាំតែបានលុយអាវមួយបងប្អូនគឺសម្រាប់សម្រាំងបែបហ្នឹងបងប្អូនណាគឺច្រើនតង់ណាតម្រាំតែបានចេញយីតួអាវមួយបងប្អូនដែលមិនមែនជាជាងកាត់ដេរអាចនឹងមើលហើយមានអារម្មណ៍ថាខ្ជិលហើយឬក៏ធុញហើយចាហើយសម្រាប់បងប្អូនដែលគាត់ចូលចិត្តខាងវិស័យខាងហ្នឹងខាងឆ្នៃម៉ូដឆ្នៃអីគឺក៏អត់ធុញគឺគាត់ចូលចិត្តចាអញ្ចឹងមនុស្សយើងគឺមានចំណង់ចំណូលចិត្តផ្សេងគ្នាអញ្ចឹងណាបងប្អូនចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនឥឡូវនេះការដេរច្បិចមួយជើងទាជំវិញករបស់យើងក៏បានរួចរាល់ហើយបងប្អូនចាអញ្ចឹងយើងធ្វើការផ្ដាច់អំបោះវាមកចាអញ្ចឹងរបៀបនៃការកាត់ស្លឹកកនិងដេរស្លឹកកគឺមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនដែលពីដើមដល់ចប់ជូនពរបងប្អូនរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារ